កើតជាខ្មែរសូមថែវប្បធម៌កុំរំភើបញ័រតាមវប្បធម៌គេកុំរៀនត្រាប់ចម្លងមិនល្អទេគួរគិតរិះរេពីគំនិតខ្លួនវប្បធម៌ជាតិយើងធ្លាប់មានរស្មីគេឈ្មោះល្បាញ់ល្បីកិត្តិយសសំសួនខ្មែរច្នៃប្រឌិតគំនិតមាសខ្លួនដកខាត់មមមួនគំនិតខ្មែរប្រឹងរៀនស្រាវជ្រាវប្រឹងស្ដាប់ប្រឹងអានមិនយូរប៉ុន្មានគំនិតថ្មីដែរប្រឹងច្នៃប្រឌិតដូចដូនតាខ្មែរឲ្យល្បីពូកែថែវប្បធម៌យើងវប្បធម៌ជាតិយើងកំពុងដុនដាបវប្បធម៌គេសាបព្រោះលើដីខ្មែរយើងពង្វក់ស្មារតីឲ្យខ្មែរទំនើងឲ្យคล้ายជាឆ្លើងស្អប់វប្បធម៌ខ្មែរកវីបណ្ឌិតបញ្ញវន្តសាសខ្មែររួមគ្នាជាខ្សែកុំនៅបង្អង់សង្គ្រោះវប្បធម៌កុំឲ្យបាត់បង់វប្បធម៌ស្លូតត្រង់ខ្មែរត្រូវតែរស់នេះជារូបវីដេអូនៃភាសាក្នុងជីសូហើយជាភាសារបស់ខ្មែរយើងហើយជារូបភាពនិងវីដេអូខ្លះៗដែលខ្ញុំបានទៅលេងកាលពីព្រឹកមិញខ្ញុំបានថតចែកជូនដល់បងប្អូនទស្សនាអ្នកនរគ្នាហើយសូមបងប្អូនខ្មែរយើងទាំងអស់គ្នាជួយថែរក្សាភាសារបស់ខ្មែរយើងទាំងអស់គ្នាអរគុណហើយខ្ញុំមានពាក្យច្រើនទេមានពាក្យថាសូមបងប្អូនជួយ like ជួយ follow និង share ដល់គ្នាដើម្បីខ្មែរយើង